មន្ត្រីជាន់ខ្ពស់យោធាលោកហ៊ុនម៉ាណែតអះអាងថាការប្រកួតកីឡាយោធាដែលបង្ហាញរត់ពាសដែកនៅកណ្ដាលក្រុងភ្នំពេញគឺដើម្បីបង្ហាញពីការចូលរួមរវាងយោធានិងមហាជនក៏ប៉ុន្តែគណៈបកប្រឆាំងនិងអ្នកវិភាគយល់ថាពិធីនេះមិនសមធ្វើនៅក្នុងក្រុងទេព្រោះធ្វើឲ្យប្រជាពលរដ្ឋភ័យខ្លាចនិងធ្វើឲ្យប៉ះពាល់ដល់លទ្ធផលនៃការបោះឆ្នោតក្នុងឆ្នាំ2017បាទលោកប្រៃជឿមានសេចក្តីរាយការណ៍ព័ត៌មាននេះពីភ្នំពេញការបង្ហាញកីឡាយោធាក្រៅពីការប្រកួតកីឡាមានការតាំងបង្ហាញសម្ភារៈយោធានិងរថពាសដែកនៅកណ្ដាលទីក្រុងភ្នំពេញលើកទី1ដែលកូនប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញមករៀបចំមិនទទួលបានការស្វាគមន៍ពីគណៈបកប្រឆាំងនិងអ្នកវិភាគនោះទេអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសុវណ្ណថ្លែងថាលោកមិនយល់តទេសោះហេតុអ្វីរដ្ឋាភិបាលធ្វើពិធីនេះនៅកណ្ដាលទីក្រុងភ្នំពេញត្បិតអីលោកធ្លាប់ឃើញបណ្ដាប្រទេសនានាគេមិនធ្វើពិធីដូចនេះនៅក្នុងទីក្រុងឬក៏នៅទីប្រជុំជននោះទេជាងនេះទៅទៀតលោកយឹមសុវណ្ណយល់ថារូបភាពនេះនឹងធ្វើឲ្យមានការភ្ញាក់ផ្អើលនិងភ័យខ្លាចដល់ពលរដ្ឋយោធាហ៊ានចូលក្នុងក្រុងអានឹងខ្ញុំក៏មិនដឹងថាតើគេគេលោកគេមានជំនាញអីលើសពីការយល់របស់ខ្ញុំអានឹងខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំយល់ឃើញថាគឺអញ្ចឹងជាបរិបទភ្ញាក់ផ្អើលភ័យខ្លាចមិនដឹងជារកស្អីទៀតហើយអានឹងគឺតែប៉ុណ្្នឹងទេហើយចិត្តបោះឆ្នោតឃុំទៅទៀតហើយយើងត្រូវប្រយ័ត្នប្រយែងអាចិត្តបោះឆ្នោតឃុំបោះឆ្នោតជាតិនឹងយើងមិនត្រូវធ្វើអីឲ្យមានរូបភាពតើអាចជាប្រាប់ភ្នាក់ផ្ដាល់ទៅឲ្យវិជីវរភ័យខ្លាចទេព្រោះអានឹងវាប៉ះពាល់ដល់លទ្ធផលនៃការបោះឆ្នោតប្រតិកម្មរបស់គណៈបកប្រឆាំងបែបនេះបន្ទាប់ពីនីរងសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទថ្លែងនៅក្នុងពិធីសែនក្រុងពេលីនៃការប្រកួតកីឡាយោធាថ្ងៃទី5ខែមករាថាការប្រកួតកីឡាយោធានៅទីក្រុងភ្នំពេញដើម្បីផ្សារភ្ជាប់រវាងកងទ័ពនិងមហាជននិងចង់ឲ្យយុវជនស្គាល់ពីកងទ័ពលោកយល់ថាការប្រកួតនេះគ្មានចេតនាគំរាមកំហែងទេដូច្នេះសម្បីតែការចល័តយុទ្ធភ័ណ្ឌកងទ័ពក៏ត្រូវធ្វើឡើងក្នុងពេលយប់ដែរជៀសវាងការភ័យខ្លាចដល់ពលរដ្ឋខ្ញុំថាអត់មានការប៉ះពាល់អីក្នុងភាពអវិជ្ជមានទេពួកអីមហាជនជាពិសេសខាងយុវជនរបស់យើងបានចូលរួមច្រើនណាស់នៅបាទអញ្ចឹងគឺខ្ញុំជឿថាសតិអារម្មណ៍នៅក្នុងការដែលប៉ះពាល់សូមបងប្អូនបើកទូលាយនៅក្នុងការពិនិត្យនេះខ្ញុំថាមិនគួរវិភាគអីជ្រៅក្រៅពីអ្វីដែលមាននៅទីនេះទេព្រោះជាការងារដែលយើងបានធ្វើ10ឆ្នាំហើយគ្រាន់តែលើកមកដាក់នៅកោះពេជ្រដើម្បីឲ្យមហាជនបានចូលរួមដោយឡែកការបង្ហាញពិធីនេះនៅទីសាធារណៈទើបធ្វើជាលើកទី1អ្នកចូលរួមការប្រកួតមានជាង500នាក់ដែលមានយុវជនអ្នកសិល្បៈព្រមទាំងមានការចូលរួមពីអង្គភាពតបជើងគោកជើងទឹកដើម្បីអបអរសាទរទិវា7មករានិងប្រមូលមូលនិធិគាំទ្រសកម្មភាពសមាគមអតីតយុទ្ធជនកម្ពុជាចាប់ពីថ្ងៃទី6ដល់ថ្ងៃទី8ខែមករានៅមជ្ឈមណ្ឌលសន្និបាតពិព័រណ៍កោះពេជ្រចំណែកអ្នកវិភាគនយោបាយលោកស៊ូចន្ទាលើកឡើងដែរថាទីតាំងទីក្រុងភ្នំពេញមិនសមធ្វើពិធីនេះទេព្រោះមូលដ្ឋានយោធាមិនមែននៅក្នុងទីក្រុងម្យ៉ាងវិញទៀតប្រទេសកម្ពុជាមានកន្លែងច្រើនណាស់ដើម្បីធ្វើពិធីនេះដែលមិនមែនជាទីប្រជុំជនគេជាការពិតនៅពេលដែលមានការបង្ហាញរថក្រោះបង្ហាញនៅរូបភាពកងទ័ពនៅកណ្ដាលទីក្រុងចង់មិនចង់គឺជារូបភាពដែលធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ពលរដ្ឋហើយជាអាចជាការគម្រាមកំហែងផ្នែកនយោបាយមុនការបោះឆ្នោតផងសេចក្តីជូនដំណឹងរបស់សាលាក្រុងភ្នំពេញកាលពីថ្ងៃទី4ខែមករាឲ្យដឹងថារថពាសដែកចំនួន2គ្រឿងនិងរថយន្តយោធាចំនួន15គ្រឿងនឹងត្រូវបញ្ជូនចូលទីក្រុងភ្នំពេញនៅវេលាម៉ោង2ទៀបភ្លឺថ្ងៃទី5ខែមករាសេចក្តីជូនដំណឹងដដែលឲ្យដឹងដែរថាការចល័តយុទ្ធភ័ណ្ឌកងទ័ពនៅរាជធានីភ្នំពេញចេញពីកងពលទូចអន្តរាគមន៍លេខ70ហើយត្រឡប់ចូលបន្ទាយវិញនៅថ្ងៃទី9ខែមករាវេលាម៉ោង2ទៀបភ្លឺច្បាប់រដ្ឋធម្មនុញ្ញចែងថាកងទ័ពរមីនគរបាលនិងយោធាជាក្រុមអ្នកអភិជាក្រិតប៉ុន្តែកន្លងមកមានការចាត់ប្រកាន់ថាគណៈបកកណ្ដាលអំណាចបានប្រើប្រាស់កម្លាំងទាំងនេះដើម្បីបំរើប្រយោជន៍បកយ៉ាងណាមិញក្នុងបាតកម្មទៀមទាដំឡើងប្រាក់ខែរបស់កម្មករកាលពីឆ្នាំ2014គណៈស្ថានការនយោបាយរវាងគណបកធំធំទាំងពីរកំពុងឡើងកម្ដៅរដ្ឋាភិបាលបានបញ្ចេញកម្លាំងយោធាបង្ក្រាបក្រុមអ្នកតវ៉ាយ៉ាងហិង្សាតែទោះយ៉ាងនេះក្តីលោកហ៊ុនម៉ាណែតបដិសេធធ្វើអត្ថាធិប្បាយនៅពេលដែលមានអ្នកកសែតសួររឿងនេះដោយឡែកមេតិហ៊ានផ្កាយមាស4នៃកងយុទ្ធពលខេមរភូមិន្ទលោកជាតារាធ្លាប់លើកឡើងកាលពីឆ្នាំ2015ថាកងទ័ពជារបស់គណបកប្រជាជនកម្ពុជារីឯលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលថ្មីៗនេះបានប្រកាសថាលោកអាចកាន់អំណាចរហូតដល់អាយុ99ឆ្នាំខ្ញុំប្រជាអាស៊ីសេរីភ្នំពេញ